皆さんこんにちは。สวัสดีนักเรียนทุกคนเอ่อថ្ងៃនេះជួបជាមួយខ្ញុំជាមួយនឹងវីដេអូដែលខ្ញុំបង្រៀនវេយាករ៍ JLPT N2 អញ្ចឹងមកដល់បច្ចុប្បន្នភាគច្រើនវីដេអូដែលខ្ញុំបានធ្វើគឺភាគចានសម្រាប់កម្រិត N3 ណាក៏ប៉ុន្តែថ្ងៃនេះខ្ញុំនឹងលើកយកវេយាករ៍កម្រិត N4 ចំនួន3ចំណុចមកបង្រៀនអ្នកទាំងអស់គ្នាហើយអញ្ចឹងវេយាករ៍ទាំង3ហ្នឹងគឺមានដូចដែលខ្ញុំដាក់នៅលើស្លាយហ្នឹងអញ្ចឹងហើយទី1นานีนานีកូតូការ naninani koto mare naninani koto nisiru na naninani koto ni naru hai អ៊ីចឹងចំណុចវេយាករណ៍ទាំង3នេះយើងមើលនៅផ្នែកខាងមុខរបស់វាគឺជាច្រើនគឺសុទ្ធតែមានកតោដូចគ្នាណាអញ្ចឹងយើងនឹងរៀនវេយាករណ៍ទាំង3ចំណុចហ្នឹងហើយជាមួយនឹងឯកតន័យរបៀបប្រើប្រាស់ហើយនឹងវីដេអូឧទាហរណ៍ដល់គ្នាឥឡូវសូមឲ្យយើងចូលមើលវេយាករណ៍ទី1ទាំងអស់គ្នាតែម្ដងតើហើយអញ្ចឹងវេយាករណ៍ទី1គឺ naninani koto ga aru ហើយនឹង naninani koto mare អញ្ចឹងចំពោះវេយាករណ៍ហ្នឹងគឺមានន័យថាមានរបៀបនិយាយ២កូតូកាអារិកូបានកូតូម៉ូអារិកូបានដែរប្រើមួយណាក៏បានដែរវាអាចសลับបានដូចគ្នាហើយអញ្ចឹងជាដំបូងសូមឲ្យយើងចូលមើលមីរបស់វាទាំងអស់គ្នាហើយអត្ថន័យនៅក្នុងការប្រើប្រាស់ហើយ Itsu de monai ga toki doki suru មិន Itsu de wanai ga ច្រឡំអឺ Itsumo de wanai ga ហើយថាមិនមែនជាទូទៅមិនមែនជាធម្មតាមិនមែនជារឿងរហូតទេ ទូខីដូគីសួរដូចហើយ p class គឺយើងធ្វើសកម្មភាពនឹងអញ្ចឹងនៅក្នុងទម្រងវិកលនឹងគឺបង្ហាញពីការធ្វើសកម្មភាពអីមួយថាជួនកាលគឺយើងធ្វើរឿងនោះយើងធ្វើសកម្មភាពនឹងមិនជាសកម្មភាពដែលយើងធ្វើជាប្រចាំទេអញ្ចឹងយើងអាចបកប្រែអត្តន័យជាភាសាខ្មែរបកប្រែថាជួលកាលឬក៏ p class ហើយអញ្ចឹងហើយយើងប្រើមួយណាក៏បានដែរហានិណ័យរបស់វាគឺបែបនេះ គឺមិនមែនជារឿងដែលយើងធ្វើជាប្រចាំទេគឺជួនកាលហើយនឹងពេលខ្លះគឺយើងធ្វើសកម្មភាពហ្នឹងឬក៏រឿងហ្នឹងហ្នឹងធម្មតាចំពោះយើងចូលមើលសេតស៊ូសូគូរបស់វាទាំងអស់គ្នាហើយអញ្ចឹងសេតស៊ូសូគូរបស់វាគឺរបៀបភ្ជាប់ណាហើយអញ្ចឹងនៅក្នុងទំរងកូតូកាអារុឬនឹងកូតូម៉ាអារុគឺយើងអាចប្រើជាមួយនឹង verb ជីសូកេបូកជាមួយនឹង verb ណៃកេបូកជាមួយនឹងកូតូកាអារុឬក៏កូតូម៉ូអារុ អញ្ចឹងដោយសារតម្លៃនឹងវាបង្ហាញពីសកម្មភាពអញ្ចឹងយើងប្រើបានទៅជាមួយនឹង KDA សាប់ស្យយើងត្រូវបំបីទៅជិះទ្រង់ជា OK ហើយនឹងពេល class <laughs> អពេល class <laughs> ហើយនឹងតម្រង Nike អញ្ចឹងពេលដែលយើងប្រើជា OK ជួនកាលយើងធ្វើសកម្មភាពនឹងពេល Nike ជួនកាលមិនធ្វើសកម្មភាពហ្នឹងអញ្ចឹងสําหรับអ្នកដែល អតតនច្បាស់ជាមួយនឹងតម្រងជិះជោគខេនឹងណៃខេសូមជួយការរំលឹកបឋមខ្លួនឯងដោយសារតែខ្ញុំអាចបានប្រើប្រាស់លំអត់តាកតូនជាមួយនឹងការបំបែកកេយាសាប់នឹងទីទេអញ្ចឹងអ្នកដែលអតតនច្បាស់សូមព្យាយាមរៀនពីការបំបែកតម្រងរបស់កេយាសាប់ទាំងពីរប្រភេទទាំងផងហើយអញ្ចឹងដោយសារតែរបៀបភ្ជាប់របស់វាគឺមានតែ2នឹងទេគឺគឺងាយស្រួលចំណាំហើយសូមជួយការចងចាំបងប្អូនគ្នាឥឡូវសូមឲ្យពួកយើងមើលពីឧទាហរណ៍របស់អ្នកគ្នាមកមេទី1 普段は母がご飯を作りますが私が作ることもありますはい普段は母がご飯を作る作りますが私が作ることもありますはいយើងចាំតែសំចុំពាក្យយើងក៏តូមអានិមាសនៅខាងមុខបោះចូលក្នុងពីស្គរហៃអ៊ីចឹងនៅកន្លែងហ្នឹងយើងមើលតាមពាក្យនឹងមានអត្ថន័យថ្មីៗដែរជាធម្មតាម្ដាយរបស់ខ្ញុំជាអ្នកធ្វើម្ហូបប៉ុន្តែពេល class ខ្ញុំ ក៏ជាអ្នកក៏ខ្ញុំជាអ្នកធ្វើដែរអញ្ចឹងឃើញនៅ lain ខាងចុងហ្នឹងមាននេះឯងជាទូទៅម្ដាយគឺគាត់ជាអ្នកធ្វើម្ហូបគេក៏តែពេលខ្លះហ្នឹង doki doki watashi ga sukuri masu ne ហៃអញ្ចឹងបង្ហាញពីសកម្មភាពដែលយើងធ្វើពេលខ្លះទេមិនឯសកម្មភាពដែលធ្វើយើងធ្វើជាប្រចាំទេអញ្ចឹងខាងនេះគឺខ្ញុំជាអ្នកធ្វើម្ហូបគឺយូរៗយើងធ្វើម្ដងទេយើងអត់ធ្វើជាប្រចាំទេហៃឥឡូវយើងមើលឧទាហរណ៍មួយទៀតហៃទី2 ドキドキレビオスケタママネテシマをことがありますはいドキドキテレビオスケタママネテシマをことがありますはいនិយាយຫນຶ່ງគឺことがありますはいこともありますក៏ស្ដាប់បានដូចគ្នាដែរឥឡូវយើងមើលអត្ថន័យរបស់ប្រយោគទី2ទាំងអស់គ្នាជូនកាលខ្ញុំធ្លាប់ដឹកលក់ដល់បើកប្រទូ ទុកចោលដែរហើយអញ្ចឹងឃើញណឹងគឺសិស្សតែបង្ហាញពីសកម្មភាពដែលកាត់ឡើងយូរយូរម្ដងឬក៏ជួនកាលពេលខ្លះវាអត់បង្ហាញពីសកម្មភាពដែលកាត់ឡើងជាប្រចាំទេអញ្ចឹងយើងប្រើជាមួយនឹងទម្រងវិកលបែបហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងគឺឧទាហរណ៍ការប្រាស្រ័យគឺយើងមើលទៅបំបៃតជីជីអូខេនេតេស្មមកវាពាកនេតេស្មមកស្អីឥឡូវស្ម័យពួកយើងមើលវីដេអូឧទាហរណ៍ទី3បន្តទៀតមកខ្ញុំបានបង្កើតវីដេអូឧទាហរណ៍ច្រើនដើម្បីឲ្យងាយស្រួលយល់សំបាក់ プロでもミスをすることがある。はい。プロでもミスをすることがある。はい。みたいなทางช่องすることがある。សម្រាប់អ្នកជំនាញក៏ដោយពេលខ្លះក៏មានកំហុសដែរហើយកលែងពាក្យプロហ្នឹងគឺសំដៅទៅលើអ្នកជំនាញណាហើយអ្នកជំនាញហ្នឹងគឺមកពីពាក្យ professional ហើយដល់ពេលគេកាត់ត្រឹមプロ ដល់ពេល missert ហ្នឹងគឺកំហុសឬក៏ការធ្វើអីមួយខុសហ្នឹងហើយអញ្ចឹងសំបីតំណាញក៏ដោយពេលខ្លះក៏មានកំហុសដែរអញ្ចឹងអ្នកជំនាញគឺមិនមែនគាត់ត្រូវរហូតទេហើយគាត់ក៏មិនមែនខុសរហូតទេគឺជួនកាលឬក៏ពេលខ្លះគាត់ក៏មានកំហុសនៅក្នុងការធ្វើអីមួយដែរអញ្ចឹងយើងប្រើជាមួយនឹងក៏តូកាអារិសហ្នឹងទៀតចូលដល់យើងបងវ៉ាតាឈិវ៉ាកៃហ្គិឈូទេដេមក 寝てしまうことがあるはい私は会議中でも寝てしまうことがあるはいライにスリアងគ្នាជាមួយនឹងឧទាហរណ៍ទី2មុនហ្នឹងはい寝てしまうことがあるមិនចាំមើលអត្ថន័យប្រយោគទី4ខ្ញុំទៅ class ទៅកំពុងប្រជុំក៏ធ្លាប់ជេដែរはいអញ្ចឹងនៅឡែកនេះគឺស័ក្ដិតបង្ខាំងពីសកម្មភាព tokidoki suru ណាមិនមែនសកម្មភាពជាប្រចាំទេអញ្ចឹងមានន័យថាពេលប្រជុំខ្លះគាត់ក៏ធ្លាប់ដេកលក់នៅក្នុងប្រជុំនឹងដែរ ឥឡូវសូមមើលបរិយោគឧទាហរណ៍ចុងក្រោយមួយទៀត Go ba Mekara senpai wa totemo yasashii desu ga okoru koto mo arimasu hai Mekara senpai wa totemo yasashii desu ga okoru koto mo arimasu hai Adnai hai Sachbong hai Mekara senpai គឺ Sachbong hai Sachbong Mekara គឺគាត់បុគ្គលចិត្តល្អណាស់ប៉ុន្តែក៏មានពេលដែល គាត់ខឹងដែរហើយអ្នកឡៃនឹងបើស្ដាក់មកវានឹងអត់ចូលវិញគឺខយទៀតតិចក៏ប៉ុន្តែគេចាំមានន័យថាជាទូទៅគាត់គឺជាមនុស្សចិត្តល្អហើយ slot boat អីចឹងមកអន្តរនេះក៏ប៉ុន្តែពេលខ្លះក៏គាត់មានពេលដែលគាត់ខឹងដែរហើយអញ្ចឹងគេប្រើជាមួយនឹងអូគូរូកូតូម៉ូអារីម៉ាសហើយហើយអញ្ចឹងមកដល់ត្រឹមហ្នឹងគឺវេយាករណ៍ទី1គឺចាប់ត្រឹមហ្នឹងហើយសូមឲ្យពួកយើងរៀនបកកាត់ប្រយោឧទាហរណ៍ទៅអ្នកគ្នាមកដោយប្រើជាមួយនឹងទម្រងកូតូម៉ូអារីហើយនឹងកូតូកាអារី អញ្ចឹងចំណុចសំខាន់នៅក្នុងចំណុចវេយាករណ៍ហ្នឹងគឺដំបូងឡើយយើងចាំពីអត្ថន័យរបស់វារបៀបភ្ជាប់ហើយមានន័យថា set គឺតែយើងយកតម្រងឯគេខ្លះមកប្រើជាមួយនឹងគេតូកូតូម៉ារឬហើយនឹងកូតូការ៉ាណាហើយអញ្ចឹងសូមរៀនបកកាយប្រយោគទីហោទាំងអស់គ្នាហើយទម្លាក់ខមមិននៅខាងក្រោមវីដេអូដល់អ្នកនាងផងណាតោះបន្តមកទៀតយើងចូលដល់វេយាករណ៍ទី2ដែលសារថាវេយាករណ៍ទី1របស់យើងគឺចប់ត្រឹមហ្នឹងនេះហើយឥឡូវយើងមើលចំណុចវេយាករណ៍ទី2ទាំងអស់គ្នា វេយកោទី2គ necessary... terms... ឺ나니나니고토니するណៃ나니나니កូតੋនីស៊ូរ។ឯងមានវេយកោដែលខ្ញុំឆ្លប់ធ្វើមុនហើយប្រហែលជាស្ដៀងគ្នាក៏ប៉ុន្តែន័យផ្សេង lain នេះគឺវាបង្ហាញតែពីការសម្រេចចិត្តណាអត់បង្ហាញពីទំលក់មួយទៀតទេអញ្ចឹងកូតੋនីស៊ូរខ្ញុំបានដាក់អត្ថន័យនៅខាងលើឲ្យហើយគឺវាបង្ហាញអំពីការសម្រេចចិត្តណាហើយអញ្ចឹងការសម្រេចចិត្តគឺសំដៅទៅលើការសម្រេចចិត្តរបស់នេននិយាយឥឡូវសូមឲ្យពួកយើងមើលអត្ថន័យជាភាសាជប៉ុនដល់គ្នាតើគេបកយល់ថាម៉េចទេ ពីមីហើយជីវនរបស់ឥសិរិយ៍ដែលមិនឲ្យគិតថាខ្ញុំជឿថាខ្ញុំនឹងធ្វើតាមអ្វីដែលខ្ញុំបានសម្រេចចិត្តក្នុងពេលនោះជីវនរបស់ឥសិរិយ៍ជីវនរបស់ឥសិរិយ៍នឹងត្រូវឆាន់តេអញ្ចឹងអត្ថន័យនៅក្នុងការប្រាគកតនីសិរិយ៍គឺការបង្ហាញអំពីឆាន់តេរបស់អ្នកនិពន្ធក្នុងការស្រមៃចិត្តធ្វើឬក៏មិនធ្វើឲ្យមួយអញ្ចឹងមានន័យថានៅក្នុងទម្រងកតនីសិរិយ៍គឺយើងប្រានៅពេលដែលយើងធ្វើការបង្ហាញអំពីការស្រមៃចិត្តរបស់អ្នកនិពន្ធនឹងថាតើយើងស្រមៃធ្វើរឿងនោះឬក៏យើងមិនធ្វើរឿងនោះ អញ្ចឹងឆានតៈនឹងគឺជាឆានតៈរបស់នៃន័យដែលអត់ពាក់ព័ន្ធជាមួយនឹងអ្នកតន្ត្រីទេហើយអត្ថន័យនៅក្នុងវេយាករណ៍នឹងគឺយើងអាចបកប្រែថាសម្រេចចិត្តឬក៏សម្រេចថាអត្ថន័យរបស់វាគឺបកប្រែថាបែបហ្នឹងមកហើយឥឡូវយើងមើល set សិសកគឺរបស់វាមកគឺដូចគ្នាជាមួយនឹងវេយាករណ៍ទី1ដែរអញ្ចឹងនៅក្នុងទម្រងវេយាករណ៍ហ្នឹងគឺយើងប្រើជាមួយនឹង verb ជិះអូខេហើយនឹង verb ណៃខេបូកជាមួយនឹង ក៏តូនីសរសេរហៃបើស្អីយ៉ាងប្រើ verb ជាអូខេសម្រាប់ចាត់ក្នុងការធ្វើអីមួយយើងប្រើ verb ណៃខេសម្រាប់ចាត់ថាມັນធ្វើអ្វីមួយអញ្ចឹងអត្ថន័យរបស់វាគឺយើងប្រើនៅក្នុងបែបហ្នឹងហើយសិស្សសិក្សារបស់វាគឺបែបនឹងសូមធ្វើការចំណាំដល់អ្នកគ្នាវាងាយស្រួលចំពោះចំណុចវេយាករណ៍ដែលខ្ញុំលើកយកមកថ្ងៃហ្នឹងដោយសារតែសិស្សសិក្សារបស់វាគឺអត់ធ្វើស្មុគស្មាញទេអញ្ចឹងសូមធ្វើការចំណាំឲ្យបានដល់អ្នកគ្នាឥឡូវសូមឲ្យពួកយើងចូលមើលប្រយោគឧទាហរណ៍របស់អ្នកគ្នាតែម្ដងតទៅយើងមើលចាប់ពីអ៊ីជីបាង 明日から毎日10分ジョギングをすることにしました。明日から毎日10分ジョギングをすることにしました。は <sharp <sharp> um> い,い។ចាប uh ់ពីថ្ងៃស្អែកទៅរៀងរាល់ថ្ងៃខ្ញុំសម្រេចថានឹងធ្វើការរត់ហាត់ប្រាណចំនួន10នាទី។អញ្ចឹងនៅឡើយនេះគឺបញ្ហើយពីការសម្រិតចិត្តយើងនៅពេលដែលយើងបានសម្រេចពេលដែលយើងនិយាយនឹងហើយយើងសម្រេចកាន់នឹងធ្វើវាទោះបីជា សកម្មភាពនេះគឺគាត់អត់តាន់មិនធ្វើជាស្ដាយទេហើយគាត់នឹងចាប់ផ្ដើមរត់ពីថ្ងៃស្អែកតើណាគាត់មិនតែគាត់បានសម្រេចចិត្តរួចរាល់ហើយអញ្ចឹងនៅកន្លែងនេះគឺសិរុកូតូនីស៊ីましតាហើយចាប់ពីថ្ងៃស្អែកតើខ្ញុំបានសម្រេចថាខ្ញុំនឹងរត់អឺហាត់ប្រែងក្នុងមួយថ្ងៃ10នាទីនៅខាងក្រោមខ្ញុំបានបកប្រែហើយអញ្ចឹងសិរុកូតូនីស៊ីましតានោះសម្រេចថាឬក៏សម្រេចចិត្តណាបង្ហាញពីឆន្ទៈរបស់នាងនិយាយអញ្ចឹង

きょう散白ターぬんមិនទៅចូលរួមពិធីជប់លៀងខ្ញុំគីទេហើយអញ្ចឹង lain នឹងគឺជាការសំរេចចិត្តរបស់អ្នកនិញាយដូចនេះដែរយើងប្រើជាមួយនឹងないកូទូនិស្មស្តាសម្រាប់ថាមិនដល់ពេលជីឈូខេកូទូនិសេរុគឺសំរេចថាធ្វើផ្នែកតឥឡូវសូមឲ្យយើងមើលចំណេះវិកោបបន្តទៀតឯងសាមបង atama ga itai node kyou wa hayaku neru koto ni shimasu ne atama ga 痛いので今日は早く寝ることにしますはい早く寝ることにしますはいみたいに jumlah vaikor ដែរ寝ることにしますねはいអញ្ចឹងអត្តន័យរបស់វាដោយសារតែជឿក្បាលអញ្ចឹងខាងនេះខ្ញុំសម្ដែងថាចូលគេងលឿនអញ្ចឹង lain នេះគឺជាការសម្ដែងចិត្តរបស់អ្នកនិយាយទេគាត់មានបញ្ហាជឿក្បាលអញ្ចឹងគាត់ធ្វើការសម្ដែងចិត្តនៅក្នុងការចូលគេងលឿននៅក្នុងខាងនេះហ្នឹងហើយហើយយើងមើលឧទាហរណ៍ទី4មួយទៀតមក

សុគ្រូដោយសារភាសាជាខ្លួនឯងអត់យល់អញ្ចឹងយើងមើលតាំងពីឧទាហរណ៍ទី1ដល់ឧទាហរណ៍ទី4មកនៅក្នុងចំណុចវេយាករណ៍ហ្នឹងហ៎គឺជាទូទៅស�ាតតែបង្ហាញពីឆានតិរបស់អ្នកនិយាយនៅក្នុងប្រយោគនឹងទាំងអស់អញ្ចឹងកុំឲ្យយើងច្រឡំថាយើងប្រើជាមួយនឹងឆានតិរបស់អ្នកផ្សេងហើយឥឡូវសូមមើលប្រយោគឧទាហរណ៍ចុងក្រោយហើយ Nihongo ga kō sōtsuki o shitara kuni e kaete hataraku koto ni shimashita 日本語学校を創設をしたら組へ帰って働くことにしました。នៅព -so េលដែរណាហើយតរៈនៅ লাই នឹងគឺអត្ថន័យរបស់វាបបប្រែថានៅពេលដែរអញ្ចឹង লাই នឹងសុនសេរសុំបើគួនកចោញ៉ៃពីទម្រងវយកតរៈបន្តិចមកហើយអញ្ចឹងដោយសារតែតរៈដែលយើងឆ្លប់ព្រៀនមកដល់បច្ចុប្បន្នបញ្ហាជាយើងមានចំណោទថាបបប្រែថាប្រសិនបើច្រើនជាង ក៏ប៉ុន្តែតាមពុទ្ធតរៈគឺមានអត្តន័យ2 3យ៉ាងអញ្ចឹងដូចនៅក្នុងឡៃនេះអញ្ចឹងគឺយើងអាចបកប្រែថាប្រសិនបែរនេះគឺនៅពេលហើយបន្ទាប់ពីអឺអីមួយហ្នឹងហើយបោះឆាយពីសកម្មភាពដែលកាត់ឡើងបន្ទាប់ពីយើងធ្វើសកម្មភាពទាំងຫມុកហើយអញ្ចឹងនៅឡៃនេះគឺអត្តន័យរបស់វាខ្ញុំបានសម្ដែងថាឲ្យពេលរៀនចប់ សាលាភាសាជប៉ <cogran> ុននឹងត្រឡប់ទៅធ្វើការនៅប្រទេសវិញហើយអញ្ចឹងនៅឡែកនេះគឺខ្ញុំបកប្រែថាក្រោយពេលហ្នឹងអញ្ចឹងដោយសារតែវាបញ្ខំពីសកម្មភាពហើយវានឹងកាត់ឡើងនៅបំទបពីអារឿងនេះはいそうですねはいឬក៏នៅពេលដែលខ្ញុំបានមិនចប់ពីសាលាភាសាជប៉ុន ខ្ញុំសម្រាប់ថាទូទាំងទៅប្រទេសហើយនឹងធ្វើការនៅប្រទេសរបស់ខ្ញុំវិញអញ្ចឹងអត្តន័យឲ្យវាគឺដូចគ្នាទេអញ្ចឹងបើសិនជាយើងបកប្រែនៅកន្លែងតារៈនេះបកប្រែថាប្រសិនបាទយើងស្ដាប់ទៅវារៀងឆ្គងអញ្ចឹងសូមឲ្យពួកយើងចំណាំថាដំណរងវេយកតារៈគឺមិនមែនមានអត្តន័យតែមួយតែប៉ុណ្ណោះទេគឺវាមានអត្តន័យនៅពេលផងមានអត្តន័យថាប្រសិនបាទផងអញ្ចឹងសូមឲ្យចំណាំណ alé អ្នកនរអ្នកនរគ្នាហើយអញ្ចឹងចំពោះចំណុចវេយកតារៈ เออໂຕນີ້ມາແຊນໃຫ້ກ uh, ົດໂຕນີ້ຊິມາໃສ່ຄືຈັບຕໍານັ້ນໃຫ້ອັນຈັ່ງສົມໃຫ້ຜູ້ເຈີນຮຽນປາປາປະຍຸກນັ້ນໃຫ້ບານຕໍາໄຊໄທບໍ່ຊັ້ນຊິອ້າທີ່ເຈີນປາຢູ່ໂມຍນັ້ນຕໍາລົງໄວຍາກອນນັ້ນໃຫ້ສົມຊ່ວຍບອກການປະຍຸກຕົວທີຫົກຕົມແລນະທາງກາງວິດີໂອນະຕາຂະນີ້ໃຫ້ບໍ່ຊັ້ນຊິມີຈງງໍຕັ້ງນະສົມຖືການຄອມເມັ້ນຊູນະທາງກາງວິດີໂອນັ້ນພ້ອມເດີ້ຕໍ່ລະສົມໃຫ້ຜູ້ເຈີນໂຈມເມີຈໍານົດໄວຍາກອນທີ3ໃນ អើはいក៏ទៅនារអត់ណៃរបស់វាត្រូវឬក៏ប្រែទៅជាអញ្ចឹងក៏ទៅនីសឫហើយនឹងក៏ទៅនីណាឬយើងមើលតាំងពីតម្រងហើយវាស្តៀងគ្នាខ្លាំងមែនតើក៏ប៉ុន្តែអត្ថន័យរបស់វាគឺអត់ដូចគ្នាទេអញ្ចឹងសូមឲ្យពួកយើងធ្វើការបែងចែកជានិនចំណាំនៅក្នុងការប្រើប្រាស់របស់អ្នកខ្ញុំអញ្ចឹងអត្ថន័យរបស់វាគឺត្រូវឬក៏ប្រែទៅជាណាឥឡូវយើងមើលអ៊ីមីរបស់វាទាំងអស់គ្នាមកហើយសិរុកូតូនីគម្រ 自分の意思に関係なく予定や計画が決まることを表す。はい。はうんちゃんនៅក្នុងទម្រងវេយាករណ៍ことになるはいគឺធ្វើក៏នឹង決まるត្រូវបានគេសម្រេចហើយ自分の意思に関係なくគឺはいគឺអត់ពាក់ព័ន្ធជាមួយនឹងឆន្ទៈរបស់អ្នកនិញាយឬរបស់ខ្លួន <laughs> យ <laughs> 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 ើងទេគឺត្រូវបានបង្ហាញអំពីការសម្រេចគម្រោងហើយឬក៏ផែនអីមួយហ្នឹងហើយ予定が決く。 អញ្ចឹងនៅក្នុងតម្រងកូតូនីណារឹបបើសិនជាយើងប្រៀបធៀបជាមួយនឹងកូតូនីសរឹគឺខុសគ្នាត្រង់ថាកូតូនីសរឹគឺបង្ហាញពីឆានតៈឬក៏ការសម្រេចចិត្តរបស់អ្នកនិយាយក៏ប៉ុន្តែនៅក្នុងកូតូនីណារឹគឺត្រូវបាននរណាម្នាក់ជាអ្នកសម្រេចជាអ្នកកំណត់ហើយវាអាចមានពាក់ព័ន្ធជាមួយនឹងឆានតៈរបស់អ្នកនិយាយទេត្រូវបាននរណាម្នាក់ជាអ្នកសម្រេចឆាយវិធីហត់ច្បាប់ឬក៏ផែន ច្បាប់របស់សាលាច្បាប់របស់ប្រទេស FCC នេះគឺកំណត់ឲ្យខ្លាញ់ទៅជាបែបហ្នឹងអញ្ចឹងគឺយើងប្រើជាមួយនឹង Cottoni Naru ហើយបើមិនចឹងទីយើងបង្ហាញពីការសម្រេចចិត្តឬក៏ឆានត្យរបស់ខ្លួនយើងគឺយើងប្រើជាមួយនឹង Cottoni Siru អញ្ចឹងចំណុចខុសគ្នារវាង Cottoni Siru ហើយនឹង Cottoni Naru គឺមានប៉ុណ្្នឹងសូមធ្វើការចំណាំដល់អ្នកគំពោះសេតសូគឹរបៀបជួបដំណងវិយាករវិញគឺយើងប្រើដូចគ្នា ជាមួយនឹងកូតូនីសរឹរឲ្យនឹងខាងលើដែរគឺយើងប្រើបានទៅជាមួយនឹង verb ជា OK ហើយនឹង verb ない K ដែរហើយអញ្ចឹងបើសិនជាយើង command ណាໃສកន្លែងនេះគឺកូតូនីណារឹរណាសិនតែច្រឡំដាក់ជាមួយនឹងណារឹរហើយអញ្ចឹងសូមជួយកែនៅកន្លែងហ្នឹងផងហើយកូតូនីណារឹរណាមិនចេះយើងប្រើជាមួយនឹង verb ជា OK បោះជាមួយនឹង verb ない K ធម្មតាហើយសូមចាំមកផ្លែខ្ញុំសូមកែនៅកន្លែងហ្នឹងមួយก وك ိုซุริจานักเตえっなるね え <laughs> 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 っと。はい。あ、みっちゃんが。親から国へ帰ってくるように言われ、来月。帰ることになりました。はい。親から国へ帰ってくるように言われ、来月から。帰ることになりました。 អញ្ចឹងយើងមើលនៅក្នុងចំណីវិកលក្នុងអូខេឬក៏តូនីណារីましតាយើងត្រូវត្រឡប់ទៅណាហើយអញ្ចឹងអត្តន័យន័យថាតើអពុកម្ដាយឲ្យត្រឡប់ទៅប្រទេសវិញអញ្ចឹងហើយខែតើខ្ញុំត្រូវត្រឡប់ទៅហើយអញ្ចឹងឃើញនៅកន្លែងហ្នឹងគឺអពុកម្ដាយរបស់គាត់គឺជាអ្នកសម្រេចឬក៏ជាអ្នកកំណត់ណាជាអ្នកប្រាក់នៅកន្លែងហ្នឹងគឺមិនមែនมันមានន័យថាអតថន្តិរបស់គាត់តើតែសោះទេគឺវាមានបញ្ចូលនៅក្នុងនឹងខ្លះដែរណាហើយ អញ្ចឹងក្រាន់តែជាទូទៅយើងប្រើជាមួយនឹងកូតូនីណារីឬគឺជារឿងដែលត្រូវបានណូណាម្នាក់ជាអ្នកកំណត់ឬក៏ជាអ្នកសម្រេចអញ្ចឹងយើងប្រើជាមួយនឹងកូតូនីណារីម៉ាសៃអញ្ចឹង lain នេះវាសាថារឿងដែលបានកំណត់រួចរាល់ហើយអញ្ចឹងយើងប្រើជាមួយនឹងទម្រងណារីម៉ាសតនេះអូយាហើយអូយាទៅអពុកម្ដាយអញ្ចឹងយើងមើលអត្ថន័យទៅកូតូនីណារីម៉ាសតគឺប្រើនៅក្នុងលក្ខខណ្ឌបែបនេះកូតូម៉ាទិកយើងមើលទីហៅទី2 来年から転勤でカンボジアに住むことになりました。はい。来年から転勤でカンボジアに住むことになりました。はい。兄ちゃん Manchester อาบ้านปอยល្អទៅត្រូវជាមួយនឹងការប្រើជាមួយនឹង Narimashita នេះហើយអញ្ចឹងដោយសារតែនៅឡៃហ្នឹងគឺឬហ្នឹងគឺត្រូវបានគេកំណត់រួចរាល់សម្រាប់ឋាននឹងធ្វើបែបហ្នឹងឯងអញ្ចឹងខាងចុងគឺបំបីទៅជា Narimashita ហើយបានត្រូវបានទៅជាអញ្ចឹងហើយយើងអាចប្រើជាមួយនឹងណាឫធម្មតាតិចអញ្ចឹងឡៃហ្នឹងគឺចាំមានន័យថា ឯតូចាប់ពីខែខែក្រោយក៏ជំនិញមកសិនទិញសឹកបបប្រែខុសទៀតឯងគគរបស់ឆ្នាំក្រោយនេះស្្នះហើយខែក្រោយជានឹងខ្ទេចសូមជួយការឲ្យនឹងផងចាប់ពីឆ្នាំក្រោយតើហើយដោយសារតែខ្ញុំត្រូវអឺផ្លាស់ប្ដូរកាងងារហើយអញ្ចឹងខ្ញុំត្រូវទៅរស់នៅប្រទេសកម្ពុជាអញ្ចឹងខ្ញុំត្រូវរស់នៅប្រទេសកម្ពុជាដោយសារប្ដូរកន្លែងការងារនេះឯង អឺថេងគីននៅកន្លែងនេះគឺអន្តរណៃរបស់វាគឺបដូកាយើងពិតច្រើនគឺនៅកន្លែងក្រុងហុនដាដហើយគ្រាន់តែយើងត្រូវទៅបដូទីតាំងទៅធ្វើຫຼາຍសាខាផ្សេងឬក៏ដូចនៅករណីនេះអញ្ចឹងគេគឺគាត់មកពីជប៉ុនមកធ្វើនៅស្រុកខ្មែរតែក្រុងហុនរបស់គាត់គឺនៅដាដាអញ្ចឹងអន្តរណៃរបស់វាគឺថេងគីនធំមកដែរការផ្លាស់បដូកានេះមកវិញតោះឥឡូវយើងមើលឧទាហរណ៍បន្តទៀតទី3នាកាសាងកាយ៉ាសមីណានូទេ បងថាខ្ញុំនឹងធ្វើការបង្ហាញពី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 ខ្ញុំនឹងធ្វើការបង្ អញ្ចឹងដោយសារតែធនធានកសាន្តគាត់ឈប់សម្រាកអញ្ចឹងខ្ញុំត្រូវធ្វើការបដបញ្ហាចំនួនធនធានកសាន្តហ្នឹងហើយ។បន្ទទៀតចាប់ដើមពីខែទី4ថ្ងៃរៃកេតស៊ូការ៉ាឈរគីដេកម្ពុជានឹងចេញទៅបំពេញបេសកកម្ម។រៃកេតពីខែចុងគីដេកម្ពុជានឹងចេញទៅបំពេញបេសកកម្ម។ចាប់ពីខែក្រោយទៅខ្ញុំត្រូវជោះបេសកកម្មការងារនៅកម្ពុជារយៈពេលវែងហើយអញ្ចឹងនេះគឺបញ្ហាពី ការសម្រាចឬក៏យោតេគេកាក់ទុយដែរអញ្ចឹងហើយនេះគឺឧទាហរណ៍ថាក្រុមហ៊ុនជិះអ្នកសម្រាចហើយជិះអ្នកកំណត់ឲ្យគាត់នឹងជិះទៅអញ្ចឹងហើយយើងប្រើជាមួយនឹងក៏ទូនណារីម៉ាស្តាដែរអញ្ចឹងចូលដល់ឧទាហរណ៍ចុងក្រោយ Sugino presentation se wa watashi ga tantou suru koto ni natta Sugino tantou e presentation មកមកថាខ្ញុំទទួលស្គាល់ធ្វើទទួលស្គាល់ទទួលស្គាល់ខ្ញុំជម្រាបអន្តន័យដល់អ្នកគាំទ្រខ្ញុំទទួលស្គាល់ទទួលស្គាល់ឲ្យត្រូវទៅទទួលបន្តណាហើយតែធ្វើបត់មកឲ្យបន្តគឺខ្ញុំត្រូវធ្វើជាអ្នក តើតួលបន្ទុកណាហើយស៊ីងីណូព្រេសិនតែជួយឲ្យព្រេសិនតែជុងនឹងគឺអតឡេដូចគ្នាជាមួយនឹងពះហាប់យូស្រឺដែរអញ្ចឹងការធ្វើបាតមកឲ្យបន្ទប់នឹងគឺខ្ញុំជាអ្នកទទួលបន្ទុកខ្ញុំត្រូវធ្វើជាអ្នកទទួលបន្ទុកឲ្យអញ្ចឹងនេះគឺគីម៉ារេកូតូですねហើយតើបាននរណាម្នាក់ជាអ្នកកំណត់ជាអ្នកសម្ដែងឿងនឹងមកគាត់ជាអ្នកធ្វើជាមួយនឹងសកម្មភាពនោះហៃ អីចឹងឧទាហរណ៍នៅក្នុងទំងងហ្នឹងគឺជាងចប់ត្រឹមហ្នឹងហើយអញ្ចឹងនៅក្នុងចំណុចវេយាករណ៍ហ្នឹងគឺយើងមើលទៅតាំងពីឧទាហរណ៍ទី1ដល់ទី5គាត់ស�តតែបង្ហាញអំពីការសម្ដែងរបស់នរណាម្នាក់មួយហើយដែលបង្ហាញពីអត់បង្ហាញអត់ពាក់ព័ន្ធជាមួយនឹងឆានតៈរបស់និយោជ័យទេគឺរឿងដែលត្រូវបានកេសម្រាប់ឆៃគឺកំណត់មកអញ្ចឹងអញ្ចឹងគឺយើងត្រូវខ្លាយត្រូវធ្វើ tại chí แบบนั้นได้វាខុសគ្នាជាមួយនឹងកតទូនីសឬថាមួយឆានតិយរបស់អ្នកនយាយមួយទៀតអត់ប្រពន្ធជាមួយនឹងឆានតិយរបស់អ្នកនយាយតែប៉ុណ្ណឹងឯងអញ្ចឹងចំណុចវិកលទាំងបីដែលខ្ញុំលើកយកមកថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងហើយអញ្ចឹងសូមពួកយើងរៀនមើលទៅអនខ្នាហើយរៀនបកស្រាយជាឧទាហរណ៍ហើយបើមិនចឹងគឺមានចម្ងល់ត្រង់ណាអត់ជុលសូមខមមិនសួរនៅខាងក្រោមទៅខ្ញុំនឹងធ្វើការឆ្លើយនៅខាងក្រោមដែរ ហើយកុំភ្លេចជួយ like ជួយ subscribe channel youtube របស់ខ្ញុំដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយជួបគ្នាវីដេអូក្រោយទៀតអរិហាតូございましたសួស្តីបងប្អូនគ្នា ចូលជាមួយខ្ញុំម្ដងទៀតហើយថ្ងៃនេះជាមួយនឹងវេយាករណ៍ JLPT N5 ហើយម្ចាស់ថ្ងៃនេះគឺជាវេយាករណ៍អឺខ្ញុំនឹងរៀនលឹកទី2កាលពីវីដេអូមុនគឺខ្ញុំបានលើកយកវេយាករណ៍ចំនួន3ដែរជិតថ្ងៃនេះយើងរៀនជាមួយនឹងវេយាករណ៍ថ្មីទាំងអស់គ្នាយើងមើលវេយាករណ៍ទី1គឺ Nani nani ta koto ga aru ទី2 Nani nani yoni suru ទី3 Nani nani yoni naru ហើយដូច្នេះយើងនឹងរៀនពីរបៀបប្រើប្រាស់ហើយនឹងយើងមើលវីដេអូឧទាហរណ៍ជាមួយគ្នាកាក់តងជាមួយនឹងវេយាករណ៍ទាំង3ក្នុងថ្ងៃនេះ អញ្ចឹងសូមឲ្យពួកយើងចូលមើលនៅក្នុងជំនួយវេកកទី1របស់គ្នាមកហើយអញ្ចឹងវេកកទី1របស់យើងគឺ Nani nani ta koto ga aru ហើយអញ្ចឹងអត្ថន័យរបស់វាគឺខ្ញុំមានបកប្រែនៅខាងមុខនេះហើយគឺមានន័យថាធ្លាប់អញ្ចឹងធ្លាប់គឺបង្ហាញពីបတ်ពិសោធន៍ណាថាយើងធ្លាប់បានធ្វើសកម្មភាពអីមួយនៅខាងមុខតនេះគឺតំណាងឲ្យ verb តកេអញ្ចឹងនៅកន្លែងនេះគឺបង្ហាញថាពីទំលក់អត់មែនពីទំលក់ទេពីបတ်ពិសោធន៍ថាយើងធ្លាប់បានធ្វើរឿងអីមួយ អញ្ចឹងនៅខាងក្រៅគឺមានទិសសេហើយទីមីរបស់វាកេគងអារាវ៉ាស៊ូហើយគេកេងបបពិសោតអារាវ៉ាស៊ូបកឯងអញ្ចឹងមានន័យថាតํម្រងវិកលនឹងវាបង្ហាញអំពីបតពិសោតដែលយើងធ្លាប់បានធ្វើកាលពីអតីតកាលអញ្ចឹងនៅកន្លែងនេះគឺយើងចំណាំដល់អ្នកគ្នាថាយើងធ្លាប់បានធ្វើអីមួយធ្លាប់បានធ្វើអីមួយហើយចំពោះសេទិសរបស់វាគឺយើងប្រែជំនួសក្នុង verb តកេហើយតํម្រងអតីតកាលរបស់គេយាសាប់យើងបែរទៅជាតកេមកបូកជាមួយនឹងក៏ត្រូវហៅឫ អញ្ចឹង set ទៅសុទ្ធគ្រួវិកគឺមានតែប៉ុណ្ណឹងទេសូមជម្រាបដល់បងប្អូនអត្ថន័យបកប្រែថាឆ្លួតអញ្ចឹងអ្វីកន្លែងនេះគឺអត់មានចំណុចប្របាក់ច្បាស់លានទេអញ្ចឹងសូមឲ្យបងប្អូនមើលរ៉េប៊ុនដល់បងប្អូនមកចាប់ពីទីមួយ Fuji-san ni 3kai nobotta koto ga arimasai <muchas> Fuji-san ni 3kai nobotta koto ga arimasai janaka mokuni ke asa nobotta ことがありませんはいមានតែធ្លាប់ឡើងណាអញ្ចឹងតាមតន័យរបស់ប្រយោគនេះខ្ញុំធ្លាប់ឡើងភ្នំហ្វ៊ូចីបានចំនួន3ដងអញ្ចឹងនៅឡើយនេះគឺបង្ហាញពីបទពិសោធន៍ដោយការបញ្ចូលនៅខាងលើអញ្ចឹងនេះបន្ទាប់មកទៀតយើងចូលដល់ប្រយោគទី2 Watashi wa kaeru o tabeta koto ga arimasen Watashi wa kaeru o tabeta koto ga arimas ខ្ញុំធ្លាប់ញ៉ាំកង្កែបអញ្ចឹងខៃរ៉ូនេះគឺសត្វកង្កែបណាហើយ tabeta koto ga arimas ធ្លាប់ញ៉ាំ តែពេលយើងចង់និយាយទៅជាដំណងបដិស័យថាយើងអបាយនៅខាងក្រៅវិញมันធ្លាប់ទៅជា taku to ga arimasen អញ្ចឹងរបៀបអបាយរបស់វានៅខាងក្រៅគឺមានបែបហ្នឹងហើយឥឡូវសូមឲ្យពួកយើងមើលប្រយោគឧទាហរណ៍ផ្សេងទៀត Watashi wa kodomo no toki Nihon ni sunda koto ga arimasu Watashi wa kodomo no toki Nihon ni sunda koto ga arimasai ការពីខ្ញុំនៅកម្ពុជាខ្ញុំធ្លាប់បានរស់នៅប្រទេស Japan ហើយនេះគឺសត្វដែលបង្ហាញពីបទពិសោធន៍ដែលរឿងនេះគឺវាបានកាត់ឡើងហើយហើយវាបានចប់រួចរាល់ហើយចុះដល់លេខ4 Watashi wa Nikai Angkor Wat e itta koto ga arimasu. Watashi wa Nikai Angkor Wat e itta koto ga arimasen. គញឆ្លប់បានទៅលេខ Angkor Wat ចំនួន2ដងនៅខាងមុខនេះគឺ verb itta មកពី ikimasu ហើយបាយតាគឺ ta ke ជឿបានប្រយោគខាងក្រោយវ៉ាតាស៊ីវ៉ាអ៊ីឈីដូម៉ូនីហុងអេអ៊ីតតាកូតូ গা អារីម៉ាសេនវ៉ាតាស៊ីវ៉ាអ៊ីឈីដូម៉ូនីហុងអេអ៊ីតតាកូតូ গা អារីម៉ាសេនហើយយ៉ាងម៉េចខ្ញុំបានបកប្រយោគនៅខាងមុខហើយហើយនៅពេលដែលយើងចង់បំផៃទៅជាតម្រងបដិស័យថាมันធ្លាប់វិញគឺយើងត្រូវបំផៃខាងក្រោយទៅជាតាកូតូកាអារីម៉ាសេនខ្ញុំមិនធ្លាប់បានទៅប្រទេសជប៉ុនសូម្បីតែមួយដងហើយ 一度も日本に行ったことがありませんないじゃក្នុងទម្រងវេយាករណ៍នឹងគឺនិយាយស្រួលចំណាំនៅក្នុងការប្រើប្រាស់ទេសូមកុំឲ្យមានការច្រឡំទៅហើយយើងមើលរបៀបបែករបស់វាគឺប្រើបានដែរជាមួយនឹង verb តាខេតែបំណុចហ្នឹងហើយអញ្ចឹងសូមឲ្យពួកយើងរៀនប្រើទម្រងកេយាសัพท์នឹងមកដើម្បីបំផែកកេយាសัพท์ដើម្បីបង្កើតប្រយោគនឹងទៅអស់គ្នាហើយហើយបើស្អីមានចម្ងល់អត់ច្បាស់ត្រង់ណាគឺអាចធ្វើការសួរបានទៅទទួលជាមួយនឹងចំណុចវេយាករណ៍នេះ អញ្ចឹងចំណុចវេយាករណ៍ទី1របស់យើងគឺចាប់ត្រឹមហ្នឹងឥឡូវសូមឲ្យពួកយើងចូលទៅក្នុងចំណុចវេយាករណ៍ទី2ទាំងអស់គ្នាណានីណានីយូនីស៊ូរុហើយអញ្ចឹងដោយអត្តន័យដែលខ្ញុំបកប្រែនៅខាងមុខអញ្ចឹងយូនីស៊ូរុគឺមានអត្តន័យថាព្យាជីយាមបង្ហាញពីការព្យាជីយាមធ្វើអីមួយហើយមានន័យថាបង្ហាញពីឆានតេរបស់អ្នកនិយាយនៅក្នុងការធ្វើអីមួយហើយអញ្ចឹងនៅខាងក្រៅគឺគេមានទិសនៃបញ្ជាក់ពីអត្តន័យរបស់ធម៌វិយាករណ៍ហ្នឹងហើយសូមមើលដល់គ្នាអ៊ីមីយូនីដូរ្យូគូស៊ ganbatte dan ni na ni suru hai chong bang han pika khat khom prang prai rou ko ka phsie yiem nou knong ka thvo sakamaphip ay muoy atanei bos vie hai hanashite ga ishi teki ni ganbatte suru to kimete sore wo noberu toki ni suka o hai mung chong mien nei tha nou knong ne keu nea nigei hanashite nung keu kwat khat khom samraich mien nei ha kwat samraich កត់កំប្រឹងប្រែងធ្វើរឿងអីមួយដល់គាត់មានឆន្ទៈរបស់គាត់អញ្ចឹងគេប្រើជាមួយនឹងតម្រងអឺយូនីសរឹកនៅពេលដែលគាត់បង្ហាញពីសកម្មភាពបែបហ្នឹងហើយអញ្ចឹងបង្ហាញពីការព្យាយាមធ្វើអីមួយហើយបើមិនទេយើងចង់ប្រើទៅជាបូកជាមួយនឹងន័យ K ព្យាយាមមិនណាហើយដល់ពេលជីសូខេព្យាយាមធ្វើឥឡូវយើងមើលរបៀបភ្ជាប់របស់វាមកមាន verb ជីសូខេបូកជាមួយនឹង verb ន័យ K យូនីសរឹកហើយព្យាយាមធ្វើហើយនឹងព្យាយាមមិនធ្វើជាមួយនឹងសកម្មភាពនេះណា អត ना। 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 ្ថន័យរបស់វាគឺមានន័យប៉ុណ្ណឹងឥឡូវសូមឲ្យពួកយើងចូលមើលប្រយោគឧទាហរណ៍ទាំងអស់គ្នាមកដើម្បីកុំឲ្យខាតពេលយូរហើយឥឡូវយើងមើលប្រយោគទី1ទាំងអស់គ្នា Ashita kara wa zettai michikoku shinai you ni shimasu Ashita kara wa zettai ni chikoku shinai you ni shimasai ចាប់ពីថ្ងៃស្អែកតខ្ញុំនឹងព្យាយាមមិនឲ្យមកយឺតទេហើយអញ្ចឹង chikoku shinai you ni shimasu ហ្អេព្យាយាមមិនឲ្យមកយឺតណា អញ្ចឹងយើងមើលយូនីសិមាសនៅខាងចុងមកហើយនេះគឺបង្ហាញពីឆានតេណាគាត់គិតខំប្រឹងប្រែងធ្វើបែបណាដើម្បីគុំអោយគាត់មកជិតហើយតោះឥឡូវយើងចូលដល់ប្រយោគទី2ទាំងអស់គ្នាហើយ Snack や karurino takai mono wa tabenai yō ni shimasai Snack や カロリーの高いものは食べないようにします。じゃないね。ទី1ទី2គឺ set តែខ្ញុំប្រើ Nike ខ្ញុំនឹងព្យាយាមមិនញ៉ាំនំស្ួយឬប្រភេទអាហារដែលមាន calorie ខ្ពស់ហើយ។ករណីនេះគឺព្យាយាមមិនធ្វើណានៅពេលដែលកាយយ៉ាស័បនៅខាងមុខនេះបូកជំនឹង Nike មានតែព្យាយាមមិន។បន្ទាប់ជាចុច K គឺព្យាយាមធ្វើសកម្មភាពអីមួយវិញហើយ។ឥឡូវយើងមើលបញ្ជាក់បន្តទៀត។今日から毎日野菜を食べるようにします。 今日から毎日野菜を食べるようにします。じゃពីថ្ងៃនេះតើរាល់ថ្ងៃខ្ញុំនឹងព្យាយាមញ៉ាំបន្លែអញ្ចឹងអកន្លែងនេះគឺបង្ហាញពីឆានតេណាឯការនិយាយរបស់អ្នកនិយាយឆានតេរបស់អ្នកនិយាយគាត់នឹងព្យាយាមធ្វើសកម្មភាពឲ្យមួយឲ្យកំប្រឹងប្រែងអញ្ចឹងគឺប្រាជាមួយនឹងយោនីស៊ីម៉ាសៃちょらよんばしばらくタバコは吸わないようにします。 しばらくタバコは吸わないようにします。禁煙の試練มันជោគជ័យមួយរយៈហើយ。しばらくの間に禁煙アイダティミですね。はい、មួយរយៈត្រឹមរយៈពេលខ្លីយ៉ាងហោចហើយ。吸わないようにします。禁煙មិនជោគជ័យមួយរយៈ។តទៅនឹងចូលដល់ប្រយោគទី5。焦から毎日朝と夜にシャドウイングをするようにします。 show kara mainichi asa to yoru ni shadowing no renshu o suru yoni shimasai. ចាំពីថ្ងៃនេះទៅរាល់ថ្ងៃទៅប្រឹកខ្ញុំនឹងជួយជាមអានវត្តការរៀនស្ដាប់ហើយនឹង and ta. អញ្ចឹងនៅករណីនេះគឺមាន piece shadowing ហៃ. Shadowing គឺនឹងគឺមានន័យថាពេលដែលយើងរៀនហើយដូចភាសាជប៉ុនចឹងយើងចាក់សម្ដែងស្ដាប់ហើយយើងថាតាមក្រោយចឹងហ្នឹងគេហៅថា shadowing. អញ្ចឹងនៅករណីនេះគឺស័ក្ដិបង្ហាញពីឆន្ទៈការបដិញ្ញាឬក៏ការជាយាមធ្វើសកម្មភាពអីមួយ។ ចឹងសូមមកយើងចំណាំថាអស្លីហើយឥឡូវនេះគឺវា០ដៀងជាមួយនឹងកូតូនីស៊ីម៉ានៅក្នុងវីដេអូមុនណែដែលវាមានបញ្ជាក់ពីឆានតេរបស់អ្នកនិពន្ធនៅក្នុងនឹងហើយអញ្ចឹងសូមឲ្យពួកយើងរៀនបកការប្រយោគដោយប្រើជាមួយនឹងទម្រងវេយាករណ៍យូនីស៊ីម៉ាថាអស្លីហើយតំចឹងចំណេះវេយាករណ៍ទី2របស់យើងគឺចប់ត្រឹមហ្នឹងហើយបើសិនជាមានសំណួរឬក៏ចម្ងល់ត្រង់ណែអត់ច្បាស់អាចធ្វើការសួរនៅខាងក្រោមវីដេអូហ្នឹងបានហើយអារីកាតូございました ឥឡូវយើងចូលដល់វេយាករទី3មកហើយវេយាករទី3នេះគឺយូនីណារិហើយជូនីណារិវាស្តីងគ្នាជាមួយនឹងយូនីសេរុដែរក៏ប៉ុន្តែអត្ថន័យរបស់វាគឺផ្សេងឆ្ងាយមកអញ្ចឹងសូមឲ្យយើងបែកចែកចំពោះវេយាករដែលមានអត្ថន័យស្តីងគ្នាក៏ប៉ុន្តែប្រែខុសគ្នាដែរចា៎យើងមើលទៅអ្នកគណនេះមកយូនីណារិគឺប្រែខ្លាយទៅជានោះវាបង្ហាញពីការប្រែប្រួលយូនីសេរុបង្ហាញពីការជឿយាមឆន្ទៈរបស់អ្នកនិញាយចា៎យើងមើលនៅក្នុងឯកីមីទាំងអស់គ្នាមក isen wa nan ni nan ni janai ga imawa nan ni nan ni de aru nai isen ka pi mon ka pi mon nung keu mon chang hai ko mota keu laeu keu vi baep ni hai chan mi nei tha ban han pi ka prae pruol hai uti hao tha pi mon jeung at che an pi sa japan de taeu laeu keu jeung at an pi sa japan ban nung lai ni keu ban han pi ka prae pruol ka ni keu ta tha choukyo no henka o arawasu ban han um pi ka prae pruol pi sathana phiep ru ko samatthaphiep hai អញ្ចឹងជាទូទៅកិរិយាសព្ទដែលប្រើជាមួយនឹងតម្រងយូនីណារិកខាងមុខរបស់វាគឺភាកចានប្រើជាមួយនឹងកិរិយាសព្ទបង្ហាញ២លັດតិភាពនៅក្នុងនាងហើយទោះបីជាវាប្រើជាអូខេក៏ប៉ុន្តែប្រើជាតម្រងលັດតិភាពប្រែคล้ายទៅជាអាចអីមួយណាវាបង្ហាញពីលັດតិភាពសំចាមនៃនឹងដល់ពេលកលែងណៃយូនីណារិកនឹងគឺប្រែคล้ายទៅជាមិនបើយ៉ាងអញ្ចឹងសូមចំណាំអត្ថន័យថាភាកចានគឺវាបង្ហាញពីការប្រែប្រួលស្ថានភាពឬក៏សមត្ថភាពនៅក្នុងការធ្វើអីមួយឧទាហរណ៍ថា កមុនយ <popping favour informação> <rompu become sick andRadio> ើងអត់ប <sous -titrage> ្រើជិះក៏អត់ប្រើបាក់ឡាតែឥឡូវយើងប្រើជិះក៏ចេះបាក់ឡាដែរតអញ្ចឹងអត្ថន័យរបស់វាគឺមានប៉ុណ្្នឹងសូមជូនដំណឹងដល់អ្នកគ្នាឥឡូវសូមឲ្យយើងមើលប្រយោគភាសាជប៉ុនជាមួយគ្នាដល់អ្នកគ្នាមោះさいきんなっとうが食べられるようになりましたさいきんなっとうが食べられるようになりました ថ្មីថ្មីនេះខ្ញុំប្រែខ្លាយទៅជាអាញញ៉ាំស្ៀងជប៉ុនបាទអញ្ចឹងណាតូនេះឲ្យរូបខ្ញុំដាក់នៅខាងនេះឲ្យខ្លាច់ពួកយើងអត់ស្គាល់ណាតូហ្នឹងគឺរបៀបនៃជាស្ៀង lain lain នៅบ้านឯបាសិរិទ្ធហៃរបស់ញ៉ាំរបស់ជប៉ុនតែឯងពីចានទៅជាជប៉ុនចូលចិតញ៉ាំអានេះ ចំណែក lain នេះគឺវាបង្ហាញពីការប្រែប្រួលហើយសៃគីនថ្មីថ្មីនឹងគាត់អាចញ៉ាំសតប្រែទៅជាអាចញ៉ាំណាតូបានអញ្ចឹងមានន័យថាគាត់ពីមុនគឺគាត់ញ៉ាំមិនបានទេអញ្ចឹង lain នេះគឺវាចូលនៅក្នុងអត្ថន័យដែលគេបញ្យល់នៅខាងលើហីសែនមកណានីណានីចំណៃហ៎អ៊ីម៉ាវណានីណានីដេអរពីមុនគាត់អាចញ៉ាំបានទេតែឥឡូវគឺអាចញ៉ាំបានអញ្ចឹងវាបង្ហាញពីការប្រែប្រួលបែបនេះឥឡូវយើងមើលពីឧទាហរណ៍ទី2ទាំងអស់គ្នានីហុងហ្គូទេកាកាレ นาริมัสตะนิฮงโกเดคาคาเรตะโชเซตตะกะโยเมรุโยนินาริมัสตะนิฮงไคไตเตจิอาจอ่านប្លอมលោកដែលសរសេរជាភាសាជប៉ុនបានហើយนิฮงโกเดคาคาเรตะโชเซตตะយេអឺប្លอมលោកដែលសរសេរជាភាសាជប៉ុនអញ្ចឹងនៅឡែកនេះគឺបង្ហាញពីការប្រែព្រួលហើយហើយមាននរយគឺនៅក្នុងនឹងទៀតគាត់ប្រែខ្ល้ายទៅជិអាចអានបានពីមុនអាចអាចអានបានទេតែឥឡូវគឺអាចអានបានអញ្ចឹងយើងប្រើជាមួយនឹងโยนินาริ 次。今日ビオティハティバイドの日に、はい。以前よりも給料がだいぶ増えたので、一人で暮らし,し,て,暮らしていけるようになりました、はい。以前より給料がだいぶ増えたので、一人で暮らしていけるようになりました。だから、何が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  ចំណិន្ន័យ line នេះគឺខ្ញុំអាចបកស្រាយថាប្រែខ្លាយទៅជាអញ្ចឹងនៅក្នុងប្រយោគហ្នឹងគឺវាបង្ហាញពីការប្រែប្រួលមែនក៏ប៉ុន្តែនៅពេលដែលយើងធ្វើការនិយាយជាក់ស្ដែងបើសិនជាយើងដាក់ពាក្យហ្នឹងទៅខ្លះស្ដាប់ឆ្គងក៏យើងប្រើធម្មតាមកក៏ប៉ុន្តែចាំថានៅក្នុងទម្រង់វេយ្យាករណ៍ហ្នឹងគឺបង្ហាញពីការប្រែប្រួលបែបហ្នឹងអញ្ចឹងដូចនៅ line នេះអ៊ីចឹងហើយការពីមុនគឺដោយសារតែប្រាក់ខែទីក៏អាចតែធ្វើការរស់នៅម្នាក់ឯងបានតែតែឥឡូវប្រាក់ខែរបស់គាត់កាន់ឡើងហើយគាត់អាចធ្វើការរស់នៅម្នាក់ឯងបានអញ្ចឹង line នេះក៏បង្ហាញពីការប្រែប្រួលដែរ ប្រជុំបងដែលគាក់សេនិណាតេから自分で弁当を作るようになりましたはい។大学生になってから自分で弁当を作るようになりましたはい។មិនចឹងនៅឡើយនេះគឺបន្ទាប់ពីពេលដែលខ្ញុំខ្លាយជានិស្សិតមកហើយមានដៃគាក់សេនឹងគឺសិក្សនៅសកលវិទ្យាល័យឡើយនេះតាមពិតខ្ញុំចង់ដាក់ស្គូរេឬយោនីនេះបងហាញតែមានតែប្រែផ្នែកទៅជាអែតធ្វើបាយបានលើខ្លួនឯងហ្នឹងអញ្ចឹងនេះបើសិនជាអាចដូរទៅជាស្គូរេឬមកហើយ ខ្ញុំអាចធ្វើបាយបាននឹងខ្លួនឯងអញ្ចឹងតាមមួនក៏ប្រាកដមិនខ្លាចជាដីកັບសេះគឺអាចធ្វើឲវែងទៅបាននឹងខ្លួនឯងបានទេប៉ឹងបដាយប៉ឹងអីចឹងមកឥឡូវមើលប្រយោគជុំក្រោយបងប្អូននេះមកដូចជា no ko wa hitori de jitensha ni noreru you ni narimashita うちの子は一人で自転車に乗れるようになりましたうちの子は一人で自転車に乗れるようになりましたはいうちなりにべすまじのぴあたしはい私の子どもというមានន័យですねកូនរបស់ខ្ញុំហ្នឹងឥឡូវហ្នឹងគឺគាត់អាចធ្វើការ ទីកងម្នាក់ឯងបានហើយប្រែខ្លះទៅជាជីកងតាមម្នាក់ឯងបានអញ្ចឹងពីមុនគឺគាត់អាចជីម្នាក់ឯងបានទេធោះតែមានអ្នកកាន់វិក្រ ாய் អញ្ចឹងមកឥឡូវគឺបង្ហាញពីការប្រែព្រោះសមត្ថភាពជាងប្រើនរេរុយនេះណារីましតាហើយតើអញ្ចឹងនៅក្នុងទម្រងវេយាករទី3ក៏ចាប់ប៉ុណ្្នឹងដែរអញ្ចឹងសូមឲ្យពូយើងបែងចែកទៅធូនជាមួយនឹងការប្រើប្រាស់យូនីណារីましតាហីណា ជា2មិនឆានតៈមួយទៀតទើបវាប្រែខ្លាយហើយបង្ហាញពីសមត្ថភាពសមត្ថភាពឬក៏ជោគជ័យស្ថានភាពឯមួយបង្ហាញពីការប្រែប្រួលអញ្ចឹងចំពោះវេយាករណ៍ទាំង3ដែលយើងរៀននៅថ្ងៃហ្នឹងបើសិនជាមានចំណុច lain ណាអត់តឬក៏អត់ច្បាស់អាចធ្វើការ comment ជូននៅខាងក្រោមវីដេអូបានហើយកុំភ្លេចជួយ like ហើយនិង subscribe channel YouTube នឹងផងហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយអរិគាតូございましたជួបគ្នាវីដេអូក្រោយ